សួស្តី ខ្ញុំឈ្មោះរ៉េសូសាណា ចង់ស្ដាប់បទចម្រៀងថ្មីរបស់ខ្ញុំអត់ ខ្ញុំមិនដែលគិតថា Love is real and ធ្វើខ្ញុំបានជួបអ្នកពិតណាស់ សេខាត is loving love is real ត្រឹមមួយដុល្លារគឺវាពិតជាអង្ចាប់មិន250ដុល្លារបើដងខ្ញុំ big love អ្នករហូតអ៊ីនធឺណិតចំនួន 10GB ទូរស័ព្ទនិងផ្ញើសារឥតដែនកំណត់I'm so lucky to have you. So can't big love.